بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងបន្តរៀនហាឌីសតទៅទៀតហើយយើងចូលដល់ហាឌីសទី365នៅក្នុងគីតាបនេះ عن ابن عباس رضي الله عنهما قال قال النبي صلى الله عليه وسلم لجبريل ما يمنعك أن تزورنا أكثر مما تزورنا فنزلت وما نتنزل إلا بأمر ربك له ما بين أيدينا وما خلف له ما بين أيدينا وما خلفنا وما بين ذلك رواه البخاري ចឹងយើងមើលនៅក្នុងហាឌីសនេះតើនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបាននិយាយអ្វីខ្លះទៅកាន់មឡាអិកាយីប្រាអ៊ីលអំពីអ៊ីបនអាបាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាបានពោលថានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍ទៅកាន់មឡាអិកាយីប្រាអ៊ីលថាម៉ាយ៉ាំណៅកាអានតាហ្សូរណាអក្សរមីម៉ាតាហ្សូរណាតើមានអ្វីរារាំងអ្នកមិនឲ្យអ្នកមកលេងមកសួរសុខទុក្ខខ្ញុំច្រើនជាងនេះមានន័យថាមឡាអិកាយីប្រាអ៊ីលគាត់អខានខកខានមិនបានមកជួបនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសាំដូចសម្បុយដងទីមឡាអិកាមកជួបនប៊ីមូហាម៉ាត់ញឹកញាប់ណាស់ច្រើនដងតែនៅពេលមួយនោះមឡាអិកាយីប្រាអ៊ីលខកខានមិនបានមកជួបគាត់មានន័យថារយៈពេលយូរបានមកជួបគាត់ហើយដល់ពេលអញ្ចឹងពេលមឡាអិកាមកជួបគាត់ឯនេះគាត់និយាយទៅកាន់មឡាអិកាវិញថាអញ្ចេះមានអ្វីមករារាំងមិនឲ្យអ្នកមកជួបយើងច្រើនជាងនឹងមានន័យថានប៊ីចង់ជួបមឡាអិកាយីប្រាអ៊ីលច្រើនជាងនេះទៅទៀតដោយសារតែមឡាអិកាយីប្រាអ៊ីលគាត់ជាអ្នកនាំវ៉ាហីពីអល់ឡោះស៊ុបហានវ៉តាមកឲ្យនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងនប៊ីមូហាម៉ាត់ចង់ជួបគាត់فنزلت نبينا الله سبحانه وتعالى بجاء القرآن دي وما نتنزل الا بامر ربك معنى ថាយើងគ្មានសិទ្ធិនឹងចុះមកឡើយលើកលែងតែជាបទបញ្ជារបស់ម្ចាស់របស់អ្នកប៉ុណ្ណោះអញ្ចឹងអល់ឡោះតាឡាប្រើមឡាកាត់យីប្រាអ៊ីលឲ្យនិយាយទៅកាន់នប៊ីថាគាត់នឹងមិនចុះមកពីលើមេឃមកលើឌុនយ៉ានេះទេដើម្បីជួបនប៊ីមូហាម៉ាត់ទេលើកលែងតែអ្វីដែលជាបទបញ្ជារបស់អល់ឡោះពេលដែលអល់ឡោះបញ្ជាបានគាត់មកជួបនប៊ីហើយបើគាត់បើអល់ឡោះមិនបញ្ជាទេគាត់មិនមកជួបនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនោះទេអញ្ចឹងអ្វីៗគ្រប់យ៉ាងគឺនៅលើអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានប៊ីមឡាកាតតាមបទបញ្ជារបស់អល់ឡោះបើអល់ឡោះប្រើមឡាកាតធ្វើបើអល់ឡោះមិនប្រើមឡាកាតមិនធ្វើទេនៅក្នុងអល់កូរ៉ានកន្លែងផ្សេងអល់ឡោះតាបានប្រាប់لا يعصون الله ما امرهم ويفعلون ما يؤمرون មានន័យថាពួកគេមិនប្រឆាំងចំពោះអល់ឡោះតាឡាឡើយហើយពួកគេធ្វើអ្វីដែលគេបានបង្គាប់ប្រើចំពោះពួកគេអញ្ចឹងមឡាកាត់នេះទៅតាមបទបញ្ជារបស់អល់ឡោះបើអល់ឡោះប្រើបង្គាប់ធ្វើអញ្ចឹងដែរមឡាកាត់យីប្រាអ៊ីលនេះប្រសិនបើអល់ឡោះតាឡាប្រើគាត់ឲ្យគាត់មកជួបនប៊ីមូហាម៉ាត់ដោយនាំវ៉ាហីមកឲ្យនប៊ីមូហាម៉ាត់នោះគាត់ចោះមកតែបើអល់ឡោះមិនប្រើទេគឺគាត់មិនចោះមកជួបនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនោះទេអញ្ចឹងអល់ឡោះមិនបានប្រើនៅមឡាកាត់យីប្រាអ៊ីលឲ្យមកជួបនប៊ីនេះវាខកខានរយៈពេលយូរណែនប៊ីមូហាម៉ាត់ចង់ជួបមឡាកាត់យីប្រាអ៊ីលដល់ពេលមឡាកាត់យីប្រាអ៊ីលមកជួបគាត់ទៀតក៏នប៊ីមូហាម៉ាត់និយាយពាក្យហ្នឹងទៅក៏សួរគាត់ទៅថា
មានអ្វីមករារាំងអ្នកមិនឲ្យអ្នកមកជួបខ្ញុំច្រើនជាងនេះមាននាវីមហាម៉ាត់ចង់ឲ្យម្លាយកាត់យីប្រេអែលមកជួបគាត់ច្រើនដងដូចសពមួយដងអញ្ចឹងលហូម៉ាបៃណអៃឌីណាវ៉ាម៉ាខលហ្វណាវ៉ាម៉ាបៃណហ្សាលិកកម្មសិទ្ធិរបស់ទ្រង់គឺអ្វីអ្វីដែលមាននៅខាងមុខពួកយើងអ្វីអ្វីដែលនៅក្រោយពួកយើងនិងអ្វីដែលនៅចន្លោះវាទាំងពីរអញ្ចឹងទាំងអស់ហ្នឹងគឺស្ថិតក្រោមការគ្រប់គ្រងរបស់អល់ឡោះស៊ូបហានាហូវ៉ាតាឡាទាំងអស់ណានៅក្នុងហាឌីសនេះបង្ហាញថាការដែលសេពគប់អ្នកល្អវានឹងផ្ដល់ផលល្អដល់គាត់វិញប្រសិនបើសេពគប់អ្នកមិនល្អទេគឺផ្ដល់ផលមិនល្អដល់អ្នកដែលសេពគប់នឹងទេនាប៊ីមូហាម៉ាត់សល្លឡោះអាលីវ៉ាសាំចង់ជួបម្លាយកាត់យីប្រអ៊ីលឲ្យបានច្រើនដងដោយសារតែម្លាយកាត់យីប្រអ៊ីលនាំវ៉ាហីពីអល់ឡោះមកឲ្យនាប៊ីមូហាម៉ាត់អញ្ចឹងបាននាប៊ីមូហាម៉ាត់ក៏ចង់ជួបម្លាយកាត់យីប្រអ៊ីលهذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته